ទស្សនិកជនជាទីមេត្រីក្នុងកម្មវិធីផ្សាយជាភាសាខ្មែរនៃស្ថានីយ៍ទូរទស្សន៍តាណិននៅពេលនេះសូមក្រុមអញ្ជើញបងប្អូនជនរួមជាតិតាមដានកម្មវិធីមានដូចតទៅជាបឋមកម្មវិធីការព័ត៌មានសម័យប្រជុំលើកទី14ក្រុមប្រឹក្សាប្រជាជនខេត្តអាណត្តិទី10ផ្តោតលើការសួរដេញដោលនិងឆ្លើយសំណួរបណ្ដាបញ្ហាដែលអ្នកបោះឆ្នោតជោគជិតទុកដាក់អនុម័តសេចក្តីសម្រេចចិត្តផែនការប្រើប្រាស់ដីរយៈពេល5ឆ្នាំជាបាជំងើតម្រង់តែខាងក្រៅក្នុងការវាយតម្លៃកេតនាមបពធមូលដ្ឋានឥឡូវនេះសូមក្រុមអញ្ជើញបងប្អូនជនរួមជាតិរួមតាមដានកម្មវិធីមានដូចតទៅទស្សនិកជនជាទីគោរពបន្តកម្មវិធីការងារនៅព្រឹកថ្ងៃទី12ខែកក្កដាសម័យប្រជុំលើកទី14ក្រុមប្រឹក្សាប្រជាជនខេត្តអាណត្តិ10បានបើកសម័យសួរដេញដោលនិងឆ្លើយសំណួរក្រោមការដឹកនាំរបស់លោកងឿងថាន់តាំសមាជិកគណៈប្រតិបត្តិមជ្ឈិមបកលេខាគណៈកម្មាធិការបកខេត្តប្រធានក្រុមប្រឹក្សាប្រជាជនខេត្តលោកស្រីងឿងដៃធីអនុប្រធានអចិន្ត្រៃយ៍ក្រុមប្រឹក្សាប្រជាជនខេត្តលោកងឿងថាន់ហ្វុងអនុប្រធានក្រុមប្រឹក្សាប្រជាជនខេត្តនៅក្នុងសម័យប្រជុំសួរដេញដោលបណ្ដាតំណាងបានផ្ដោតលើការបំភ្លឺក្រុមបញ្ហារបស់វិស័យកសិកម្មនិងអភិវឌ្ឍជនបទក្នុងការងារគ្រប់គ្រងរដ្ឋអំពីប្រព័ន្ធប្រឡាយធារាសាស្ត្រនៅក្នុងភូមិសាខេតស្ថានភាពទន្ទ្រានយកប្រឡាយរបស់បណ្ដាគ្រួសារលំនៅឋានស្ថានភាពដីល្បាប់កង្វះទឹកនៅក្នុងរដូវប្រាំងមិនធានាប្រកបប្រកងទឹកស្រោចស្រពដល់បណ្ដាគម្រោងកសិកម្មបណ្ដាដំណោះស្រាយក្នុងការដោះស្រាយបញ្ហាក្នុងការកសាងប្រព័ន្ធប្រឡាយធារាសាស្ត្រប៉ុន្តែមិនពង្រីកបានប្រសិទ្ធភាពបណ្ដាក្រុមសាដែលតំណាងសួរដេញដោលនៅកិច្ចប្រជុំត្រូវបានលោកមឹងដិនសុងនាយកមន្ត្រីកសិកម្មនិងអភិវឌ្ឍជនបទឆ្លើយតបផ្ទាល់នៅសម័យប្រជុំធ្វើការនៅក្នុងនោះនាពេលខាងមុខមន្ត្រីនឹងដោតលើការវិនិច្ឆ័យសមាស49ខ្សែប្រឡាយសុស្រាប់ប្រឡាយរំដោះទឹកលើភូមិសាខេតចំពោះបញ្ហាកង្វះទឹកនៅក្នុងតំបន់មួយចំនួនមន្ត្រីកំពុងស្រាវជ្រាវវិធីប្រកបប្រកងទឹកឲ្យបានសមស្របទស្សនិកជនជាទីគោរពនៅពេលថ្មីថ្មីនេះសម័យប្រជុំលើកទី14ក្រុមប្រឹក្សាប្រជាជនខេត្តអាណត្តិ10អាណត្តិការ2021-2026បានឆ្លង11សេចក្តីព្រាងសេចក្តីសម្រេចចិត្តពាក់ព័ន្ធនឹងជាច្រើនក្នុងនោះមានសេចក្តីសម្រេចចិត្តលើផែនការប្រើប្រាស់ដី5ឆ្នាំដំណាក់កាល2021-2025លើភូមិសាស្ត្រខេត្តតាមក្រុមសារសេចក្តីសម្រេចចិត្តដែលបានឆ្លងក្រុមប្រឹក្សាប្រជាជនខេត្តបែងចែកផ្ទៃដីបណ្ដាប្រភេទដីក្នុងអាណត្តិផែនការគឺ404,165 ហិកតាក្នុងនោះដីកសិកម្មដល់ឆ្នាំ2025គឺ334,620ហិកតាដីមិនមែនកសិកម្មគឺ69,545ហិកតាអំពីផែនការផ្លាស់ប្តូរគោលបំណងនៃការប្រើប្រាស់ដីកសិកម្មទៅជាដីមិនមែនកសិកម្មក្នុងរយៈពេលគឺ7,868ហិកតាផ្លាស់ប្តូររចនាសម្ព័ន្ធប្រើប្រាស់ដីក្នុងផ្ទៃក្នុងដីកសិកម្មគឺ1313ហិកតាផ្លាស់ប្តូរដីមិនកសិកម្មមិនមែនជាដីលំនៅឋានទៅជាដីលំនៅឋានគឺ179ហិកតាការឆ្លងផែនការប្រើប្រាស់ដីធ្លី5ឆ្នាំដើម្បីគ្រប់គ្រងតឹងរឹងធនធានដីធ្លីតាមផែនការប្រើប្រាស់ដីធ្លីនិងតាមកំណត់នៃច្បាប់ឆ្លើយតបទៅនឹងសំណូមពរអំពីដីធ្លីសម្រាប់បណ្ដាគោលបំណងភារកិច្ចអភិវឌ្ឍសេដ្ឋកិច្ចសង្គមការពារជាតិនិងសន្តិសុខក្នុងស្ថានភាពថ្មីទស្សនិកជនជាទីគោរពក៏នៅក្នុងសម័យប្រជុំលើកទី14ក្រុមប្រឹក្សាប្រជាជនខេត្តអាណត្តិ10បានឆ្លងតាមសេចក្តីព្រាងសេចក្តីសម្រេចចិត្តអំពីផែនការវិនិយោគសាធារណៈឆ្នាំ2025ប្រភពថវិកាជាមួយសរុបប្រភពទុនក្រុងគឺជាង4400ពាន់លានដង
គណៈយន្ត្រីក្រុមប្រឹក្សាប្រជាជនខេត្តស្នើឲ្យគណៈកម្មាធិការប្រជាជនខេត្តមន្ត្រីស្ថាប័នវិនិយោគយោងតាមបណ្ដាឯកសារណែនាំរបស់រដ្ឋាភិបាលក្រសួងផែនការនិងវិនិយោគស្ថានភាពជាក់ស្ដែងក្នុងមូលដ្ឋានដើម្បីកសាងបែងចែកទុនសមស្របវិធីសាស្ត្រការរៀបចំដើមទុនសម្រាប់វិស័យផ្នែកមួយចំនួនត្រូវបានគិតគូរយ៉ាងយកចិត្តទុកដាក់យោងតាមកម្រិតវិនិយោគរបស់បណ្ដាដំណាក់កាលមុនជាមួយនឹងទិសដៅអភិវឌ្ឍន៍រួមរបស់ខេត្តតម្រូវការឲ្យវិស័យអង្គការយកមតិបណ្ដាវិស័យថ្នាក់មានសមត្ថកិច្ចក្នុងដំណើរការបែងចែកដើមទុនដល់វិស័យផ្នែកនីមួយនីមួយជ្រើសរើសប្រភេទគម្រោងវឌ្ឍនភាពធានាបាននូវភាពយុត្តិធម៌តម្លាភាពនិងសាធារណៈទស្សនវិជ្ជាជាទីគោរពមន្ត្រីវប្បធម៌កីឡានិងទេសចរជាអង្គភាពទី2ត្រូវបានសួរដេញដោសម័យធ្វើការនាព្រឹកថ្ងៃទី12ខែកក្កដាសម័យប្រជុំលើកទី14នៃក្រុមប្រឹក្សាប្រជាជនខេត្តអាណត្តិ10បណ្ដាតំណាងបានសួរដេញដោថ្នាក់ដឹកនាំមន្ត្រីអំពីការអភិរក្សពង្រីកតម្លៃកេរដំណែលវប្បធម៌លើភូមិសាស្ត្រខេត្តបណ្ដាតំណាងបានស្នើឲ្យវិស័យមុខងារបកស្រាយបំភ្លឺស្ថានភាពមួយចំនួនកេរដំណែលមិនមានអ្នកជំនាញមើលថែកេរដំណែលមួយចំនួនមានហានិភ័យនៃការទន្ទ្រានឬខូចខាតកេរដំណែលជាច្រើនមិនត្រូវបានសម្គាល់សម្រាប់ការការពារមិនត្រូវបានផ្ដល់លិខិតបញ្ជាក់សិទ្ធិប្រើប្រាស់ដីធ្លីទន្ទឹមនឹងនោះបណ្ដាកេរដំណែលមិនទាន់ត្រូវបានពង្រីកអស់តម្លៃវប្បធម៌ប្រវត្តិសាស្ត្រមានតិចអ្នកទស្សនាការងារសង្គមនិយមមានដែនកំណត់លោកចឹងអិនមិនប្រធានមន្ត្រីវប្បធម៌កីឡានិងទេសចរបានបង្ហាញពីមូលហេតុមួយចំនួនដែលនាំឲ្យមានបញ្ហាសេសសល់ខាងលើក្នុងនោះមូលហេតុដោយប្រភពធនធានថវិកាមានកំណត់មូលដ្ឋានមួយចំនួនខ្វះការយកចិត្តទុកដាក់ក្នុងការគ្រប់គ្រងកេរដំណែលការងារសង្គមហូបនីយកម្មជួបដែនកំណត់ដោយផលប្រយោជន៍សេដ្ឋកិច្ចពីបណ្ដាកេរដំណែលនាំមកមិនខ្ពស់វិស័យមុខងារបានដាក់ចេញបណ្ដាដំណោះស្រាយដោយជាបង្កើនអនុវត្តការបែងចែកឋានៈគ្រប់គ្រងការពីបណ្ដាកេរដំណែលបន្តផ្សព្វផ្សាយអនុវត្តល្អនៅគម្រោងស្ដារតុបតែងកេរដំណែលលើភូមិសាស្ត្រខេត្តបង្កើនការងារត្រួតពិនិត្យឃោសនាដើម្បីលើកកម្ពស់ការយល់ដឹងអំពីការថែរក្សាកេរដំណែលជូនប្រជាពលរដ្ឋនិងបណ្ដាមូលដ្ឋានទស្សនវិជ្ជាជាទីគោរពវិស័យវប្បធម៌បានបន្តត្រូវបានតំណាងយកចិត្តទុកដាក់សួរនាំអំពីការកសាងជីវភាពរស់នៅវប្បធម៌មូលដ្ឋានបណ្ដាតំណាងបានសួរដេញដោលវិស័យវប្បធម៌អំពីរឿងរ៉ាវនៃចំនួនគ្រួសារសម្រាប់កេតនាមគ្រួសារវប្បធម៌ទីប្រជុំជនសម្រាប់កេតនាមភូមិទីប្រជុំជនវប្បធម៌លើភូមិសាខេតសម្រាប់បានអត្រាខ្ពស់ប៉ុន្តែជាច្រើនកន្លែងមិនទាន់ឈានចូលធាតប៉ិតនៅមានស្ថានភាពចុះឈ្មោះចំនួនពីនិតការពីតម្លៃយ៉ាងងាយស្រួលទោះបីជាមូលដ្ឋានតែងតែមានស្ថានភាពចរសម្រាមរីបាយមិនចុះឈ្មោះសេវាប្រមូលសម្រាមស្ថានភាពប្រជាជនទន្ទ្រានដីសាធារណៈដាក់ប្រទាំងបសាយលោកដូគ្មានសណ្ដាប់ធ្នាប់ឬបង្កើតរោងនៅតែកាត់ឡើងជាទូទៅបណ្ដាភូមិទីប្រជុំជនលើកឡើងស្ថានភាពច្រៀងខ្រៅអូខេសំឡេងឮខ្លាំងដោយមិនគិតគូរពេលវេលាទៅតែគ្មានមូលដ្ឋានណាមួយដោះស្រាយដាច់ស្រេចបានបណ្ដាស្ថានភាពទាំងនេះលោកតឹងអាន់មិននាយកមន្ត្រីវប្បធម៌កីឡានិងទេសចរក៏បានទទួលស្គាល់ដល់ត្រង់បណ្ដាបញ្ហាសេសសល់ក្នុងការកសាងជីវភាពប្រនៅវប្បធម៌មូលដ្ឋានក៏ដូចជាបណ្ដាតំណាងដែលបានលើកឡើងវិស័យមុខងារបានសហការជាមួយនឹងបណ្ដាអង្គភាពពាក់ព័ន្ធអនុវត្តក្លាមើលវិរំលៃនឹងការទទួលស្គាល់អំពីកត្តានិមវប្បធម៌នៅមូលដ្ឋានជាប្រចាំពង្រឹងនិងពង្រីកទូនាទីរបស់គណៈដឹកនាំគ្រប់លំដាប់ថ្នាក់បណ្ដាក្រុមលំនៅឋានគ្រប់គ្រងខ្លួនឯងនៅមូលដ្ឋាននិងដោះស្រាយមួយចំនួនទៀតពីមូលដ្ឋានទស្សនវិជ្ជាជាទីគោរពនៅសម័យប្រជុំសំណួរចម្លើយដេញដោល
នៃសម័យប្រជុំលើកទី14ក្រុមប្រឹក្សាប្រជាជនខេត្តអាណត្តិ10ធ្វើឡើងនៅព្រឹកថ្ងៃទី12ខែកក្កដាមានប្រធានបទគួរឲ្យចាប់អារម្មណ៍ត្រូវបានតំណាងសួរនាំថ្នាក់ដឹកនាំវិស័យវប្បធម៌នោះគឺជាបញ្ហាកសាងជីវភាពរស់នៅវប្បធម៌មូលដ្ឋាននៅមានជាច្រើនបញ្ហាសេះសល់បណ្ដាបញ្ហាហាក់ដូចជាតូចតាចទូទៅដែលកើតឡើងស្ទើរតែគ្រប់មូលដ្ឋានជាការចោលសំរាមពេលវេលាពេលកាលច្រៀងខារ៉ាអូខេគ្មានសណ្ដាប់ធ្នាប់ក្នុងតំបន់លំនៅឋានជាការដែលបង្កនៅជាច្រើនផលប៉ះពាល់ដល់ធំបញ្ហាទាំងនេះស្ទើរតែមិនត្រូវបានមូលដ្ឋានណាមួយដោះស្រាយទាំងស្រុងប៉ុន្តែអត្រាគ្រួសារភូមិទីប្រជុំជនវប្បធម៌ដែលសម្រេចបានកិត្តិនាមវប្បធម៌ជាប់ជាអត្រាខ្ពស់ឆ្នាំ2023លើភូមិសាខេតមាន269,165លើ299,084គ្រួសារវប្បធម៌សម្រេចអត្រា 90.91% មាន531លើ535ទីប្រជុំជនវប្បធម៌សម្រេចអត្រា 99.25% ទោះបីជាសម្រេចបាននៅបណ្ដាអត្រាខ្ពស់ក៏ប៉ុន្តែក្នុងរយៈពេលកន្លងអ្នកបោះឆ្នោតមានសទ្ធាមោះមុតក្នុងការកសាងជីវភាពរស់នៅវប្បធម៌នៅមូលដ្ឋាននៅតែមិនយល់ស្របនឹងការចុះឈ្មោះពិនិត្យវិតម្លៃនៅបណ្ដាកិត្តិនាមវប្បធម៌នៅមូលដ្ឋាននៅមានស្ថានភាពខ្លាចចិត្តគ្នាមានតែតម្រងខាងក្រៅមិនទាន់ចូលទៅជាធាតុពិតនៅស្ថានភាពនៃការចោលសំរាមរាយប៉ាយក្នុងតំបន់លំនៅឋានជាពិសេសគឺបណ្ដាតំបន់លំនៅឋានវប្បធម៌ឬវប្បធម៌លេចធ្លោអ្នកនាំមុខមន្ត្រីវប្បធម៌កីឡានិងទេសចរបានទទួលស្គាល់ក្នុងចំណោមបណ្ដាគ្រួសារតំបន់លំនៅឋានដែលសម្រេចបាននៅកិត្តិនាមវប្បធម៌នៅតែបំពេញបណ្ដាបទបញ្ញត្តិអំពីអនាម័យបរិស្ថានដូចជាស្ថានភាពតំណាងឆ្លុះបញ្ចាំងប៉ុន្តែប្រសិនបើគ្មានរណាម្នាក់ត្រូវបានដាក់ទណ្ឌកម្មផ្នែករដ្ឋបាលគឺត្រូវតែបានវាតម្លៃទទួលស្គាល់កិត្តិនាមវប្បធម៌មិនត្រូវដកបន្ទុកនេះជាបញ្ហាសេសសល់ក្នុងការពិចារណាកិត្តិនាមតាមមាត្រឋានបន្ទុកពីមុនមកដល់ពេលនេះបន្ទុកធ្លាក់គឺត្រូវមានដំណោះស្រាយដាក់ទណ្ឌកម្មរដ្ឋបាលហើយអាជ្ញាធរដាក់ទណ្ឌកម្មរដ្ឋបាលគឺគណៈកម្មាធិការប្រជាជនគ្រប់លំដាប់ថ្នាក់នៅមូលដ្ឋានប៉ុន្តែឆ្លងប៉ុន្មានឆ្នាំមិនឃើញផាកពីណីទំលាប់របស់បងប្អូនយើងដូច្នេះលុយចាក់សាំងដែលទៅចោលសំរាមវាថ្លៃជាងលុយបង់សំរាមរាល់ខែដែលបានឃោសនាច្រើនដងអនុក្រឹត្យលេខ98ទៅនឹងចាញ់ហើយត្រៀមនឹងប្រកាសឲ្យប្រើវានឹងជំនះបញ្ហានេះមិនឲ្យបន្ទុកតាមកម្មបន្ទុកជាមួយបណ្ដាបទបញ្ញត្តិថ្មីដែលត្រៀមនឹងដាក់ឲ្យប្រើរួមជាមួយនឹងការបង្កើតការឃ្លាំមើលនៅមូលដ្ឋានវិស័យមុខងារនិយាយថាជំងឺតម្រងតែខាងក្រៅក្នុងការពិនិត្យវាតម្លៃនៅកិត្តិនាមវប្បធម៌នឹងត្រូវបានជំនះជាបណ្ដាបណ្ដាមួយផ្នែកទៀតរឿងបំពុលសម្លេងដែលបង្កឡើងដោយគ្រួសារជាច្រើននិងបណ្ដាកន្លែងច្រៀងការ៉ាអូខេលើសម្លេងក៏អាចនាំមកឲ្យមានស្ថានភាពបែកបាក់សាមគ្គីបាត់បង់សន្តិសុខនិងសណ្ដាប់ធ្នាប់នៅមូលដ្ឋានពួកគេច្រៀងទាំងយប់ទាំងថ្ងៃប៉ះពាល់យ៉ាងខ្លាំងដល់ការរស់នៅប្រចាំថ្ងៃរបស់បណ្ដាគ្រួសារជុំវិញបង្កឲ្យមានការរំជើបរំជួលនៅក្នុងលំនៅឋានទំនួលខុសត្រូវជាកម្មសិទ្ធិស្ថាប័នណាដោះស្រាយនាពេលខាងមុខក្នុងគណៈកម្មាធិការប្រជាជនថ្នាក់សង្កាត់មានក្រុមត្រួតពិនិត្យអន្តរវិស័យក្នុងក្រុមអន្តរវិស័យមានរចនាសម្ព័ន្ធកម្មាភិបាលវិស័យធនធានធម្មជាតិនិងបរិស្ថានក្នុងកម្មាភិបាលវិស័យធនធានធម្មជាតិមានម៉ាស៊ីនវាស់ការរំខាន
ឺដូច្នេះគ្រាន់តែរាយការណ៍ទៅបណ្ដាទូរសាពតនហេតុការរបស់គណៈកម្មាធិការប្រជាជនបណ្ដាឃុំសង្កាត់ដូច្នេះប្រសិនបើក្រុមនេះមិនចុះមករាយការណ៍គឺរាយការណ៍ក្រុមនេះមិនបានបំពេញមុខងាររបស់ខ្លួនទាំងអស់ដើម្បីវិស័យធ្វើកំណត់ត្រាវិស័យវប្បធម៌ក៏នឹងសហការជាមួយបណ្ដាអង្គភាពពាក់ព័ន្ធពង្រីកទូនេតិរបស់គណៈដឹកនាំគ្រប់លំដាប់ថ្នាក់បណ្ដាក្រុមគ្រប់គ្រងខ្លួនឯងតាមមូលដ្ឋានទន្ទឹមនឹងនោះថ្នាក់ដឹកនាំវិស័យក៏ជឿជាក់ថាត្រូវការពេលវេលាបន្ថែមទៀតដើម្បីបណ្ដាវិស័យគ្រប់លំដាប់ថ្នាក់អនុវត្តបណ្ដាវិធានការឃោសនាស៊ីជម្រៅផ្ដើមពីនោះបង្កើតការផ្លាស់ប្ដូរក្នុងមនសិការនិងរបៀបរៀបរយក្នុងជីវភាពរស់នៅវប្បធម៌នៅមូលដ្ឋានទស្សនវិជ្ជាជាទីគោរពនៅពេលថ្មីៗនេះគតិកាល័យរដ្ឋាភិបាលបានសហការជាមួយគណៈសុវត្ថិភាពចរាចរណ៍ជាតិរៀបចំសន្និបាតលើបណ្ដាញអ៊ីនធឺណិតបូកសរុបការងារធានាសណ្ដាប់ធ្នាប់និងសុវត្ថិភាពចរាចរណ៍នៅត្រីមាសទី2និងដាក់ចេញទិសដៅភារកិច្ចត្រីមាសទី3ឆ្នាំ2024លោកត្រឹងលូវ៉ាងសមាជិកគណៈប្រតិបត្តិមជ្ឈិមបកអបានាយករដ្ឋមន្ត្រីប្រធានគណៈកម្មាធិការសុវត្ថិភាពចរាចរណ៍ជាតិជាអធិបតីសន្និបាតធ្វើជាអធិបតីចំណុចស្ពានខេត្តតៃណិនគឺលោកចឹងវង្ជេងអនុប្រធានគណៈកម្មាធិការប្រជាជនខេត្តក្នុង6ខែដើមឆ្នាំ2024សេដ្ឋកិច្ចសង្គមបន្តកើនឡើងតម្រូវការដឹកជញ្ជូននិងទៅមករបស់ប្រជាពលរដ្ឋបន្តកើនឡើងបង្កើតសម្ពាធយ៉ាងខ្លាំងដល់ការងារធានាសណ្តាប់ធ្នាប់សុវត្ថិភាពចរាចរណ៍ទន្ទឹមជាមួយការណែនាំតឹងរឹងរបស់រដ្ឋាភិបាលនាយករដ្ឋមន្ត្រីនិងការចូលរួមយ៉ាងសកម្មរបស់បណ្ដាក្រសួងវិស័យមូលដ្ឋានស្ថានភាពសម្ដាប់ធ្នាប់សវត្ថភាពចរាចរណ៍ក្នុង6ខែដើមឆ្នាំ2024ជាសាវនត្រូវបានធានាគ្រោះថ្នាក់ចរាចរណ៍ត្រូវបានកាត់បន្ថយចំនួនអ្នកស្លាប់បើធៀបនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2023ជាស្ដែងទូទាំងប្រទេសកាត់បន្ថយ634អ្នកស្លាប់ថយចុះ 10.61% ការកកស្ទះចរាចរណ៍ត្រូវបានគ្រប់គ្រងបានល្អនិងថយចុះជាង 65% បើធៀបនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2023ចំនួនគ្រោះថ្នាក់ចរាចរណ៍ដែលបង្កឡើងដោយអ្នកបើកបរល្មើសនិងកំណត់ជាតិអាល់កុលក្នុងបណ្ដាឱកាសចំណុចកំពូលរថយន្តថយចុះយ៉ាងខ្លាំងបើប្រៀបធៀបទៅនឹងបណ្ដាឆ្នាំមុនស្ថានភាពបំពេញលើការផ្ទុកលើសទម្ងន់របស់យានជំនិះបំពេញអំពីបន្តថែមធុងរថយន្តត្រូវបានដោះស្រាយជាមូលដ្ឋានក្នុងសន្និបាតបណ្ដាខេត្តក្រុងបានធ្វើការបំភ្លឺអំពីលទ្ធផលធានាសណ្ដាប់ធ្នាប់និងសុវត្ថិភាពចរាចរណ៍ក្នុងត្រីមាសទី2ការវិភាគអំពីមូលហេតុនៃគ្រោះថ្នាក់ចរាចរណ៍ទំនួលខុសត្រូវរបស់អាជ្ញាធរមូលដ្ឋាននិងបណ្ដាអង្គភាពពាក់ព័ន្ធដំណោះស្រាយកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ក្នុងត្រីមាសទី3ទស្សនវិជ្ជាជាទីគោរពក៏នៅព្រឹកថ្ងៃទី12ខែកក្កដាក្រមការងារក្រសួងព័ត៌មាននិងទំនាក់ទំនងដោយអនុរដ្ឋមន្ត្រីហ្វាមដឹកឡុងជាប្រធានក្រុមមកធ្វើការនៅខេត្តតៃណិនស្ដីពីការកសាងគម្រោងបូកសរុបរយៈពេល10ឆ្នាំនៃការអនុវត្តសេចក្តីសម្រេចចិត្តលេខ36ចុះថ្ងៃទី1ខែកក្កដា2014នៃការិយាល័យនយោបាយនិងក្រមការសេចក្តីសម្រេចចិត្តរបស់ការិយាល័យនយោបាយអំពីការផ្លាស់ប្ដូរឌីជីថលជាតិអភិវឌ្ឍសេដ្ឋកិច្ចឌីជីថលនិងសង្គមឌីជីថលទទួលនិងធ្វើការជាមួយក្រុមមានអនុប្រធានអចិន្ត្រៃយ៍នៃគណៈកម្មាធិការប្រជាជនខេត្តលោកងឿងហុងថាន់និងជាមួយតំណាងថ្នាក់ដឹកនាំបណ្ដាមន្ត្រីអង្គភាពពាក់ព័ន្ធរាជការជួនក្រុមប្រធានមន្ត្រីព័រមៀននិងតំណាក់តំណង
លោកងឿងតឹងដឹកបានឲ្យដឹងថាក្នុងប្រមាណឆ្នាំកន្លងការងារអនុវត្តនិងអភិវឌ្ឍបច្ចេកទេសព័ត៌មានលើភូមិសាស្ត្រខេត្តទេនិញមានការផ្លាស់ប្ដូរថ្មីលើការយល់ដឹងនិងសកម្មភាពរួមចំណែកយ៉ាងសំខាន់អភិវឌ្ឍសេដ្ឋកិច្ចសន្តិសុខនិងការពារជាតិរបស់ខេត្តទេនិញជាសារវ័នលែងមានតំបន់ឆកឃុងរលងទូរស័ព្ទចល័តទៀតហើយ 96.89% នៃគ្រួសារមានស្មាតហ្វូន 92.64% នៃគ្រួសារដែលមានការតភ្ជាប់ខ្សែអ៊ីនធឺណិតតាមអ៊ីនផ្ទៀងធំទូលាយប្រព័ន្ធបណ្ដាសាលារៀនត្រូវបានភ្ជាប់ទៅនឹងអ៊ីនធឺណិតដោយខ្សែកាបអ៊ីនទិកសម្រេច 100% បច្ចុប្បន្នភូមិសាខាតកំពុងដំណើរការ608កាមេរ៉ាឃ្លាំមើលបានផ្សព្វផ្សាយនិងប្រើប្រាស់ប្រសិទ្ធភាពជាច្រើនប្រព័ន្ធព័ត៌មានដល់ 100% ស្ថាប័នរដ្ឋអំពីថ្នាក់ខេត្តដល់ឃុំអនុវត្តបច្ចេកវិទ្យាព័ត៌មានក្នុងការគ្រប់គ្រងនិងដំណើរការឯកទេសបណ្ដាជំនាញជួយលើកកម្ពស់ប្រសិទ្ធភាពនិងបំពេញតម្រូវការពិនិត្យនិងព្យាបាលរបស់ប្រជាពលរដ្ឋតាមរយៈកម្មវិធីគ្រប់គ្រងមន្ទីរពេទ្យទស្សនិកជនជាទីគោរពបច្ចុប្បន្នលើភូមិសាខេតមាន368ខ្សែប្រឡាយស្រោចភារកិច្ចសំខាន់គឺការរំដោះទឹកក្នុងនោះមានខ្សែប្រឡាយមួយចំនួនមានភារកិច្ចស្រោចស្រពរួមផ្សំសម្រាប់ដីផលិតកសិកម្មជាមួយផ្ទៃដីរចនាប្រមាណជាង96,000ហិកតាប្រវែងសរុប826គីឡូម៉ែត្រប៉ុន្តែបន្តពីជាច្រើនឆ្នាំដាក់ឲ្យដំណើរការប្រើប្រាស់ជាច្រើនប្រឡាយធារាសាស្ត្រមិននៅបានប្រើប្រាស់ស្ថានភាពបច្ចុប្បន្នត្រូវបានរុះរើទន្ទ្រានដាំដើមឈើកសាងសំណង់លែងមានពង្រីកប្រសិទ្ធភាពដោយការរំពឹងទុកបង្កការខ្ជះខ្ជាយអំពីហេដ្ឋារចនាសម្ព័ន្ធបញ្ហានេះត្រូវបានជាច្រើនតំណាងយកចិត្តទុកដាក់និងដាក់សំណួរដល់ថ្នាក់ដឹកនាំមន្ទីរកសិកម្មនិងអភិវឌ្ឍជនបទក្នុងសម័យសំណួរនិងចម្លើយដាញ់ដោសម័យប្រជុំលើកទី14ក្រុមប្រឹក្សាប្រជាជនខេត្តអាណត្តិទី10ធ្វើឡើងនៅព្រឹកថ្ងៃទី12ខែកក្កដា2024បច្ចុប្បន្ននេះប្រឡាយមួយចំនួនស្ទើរតែបាត់ទៅហើយវិបាកក្នុងការកំណត់ទីតាំងដោយសារតែរយៈកាលដីដុះធម្មជាតិហើយប្រជាពលរដ្ឋលប់ដោយខ្លួនឯងបញ្ហានេះត្រូវបានតំណាងដាក់សំណួរស្ថានភាពទន្ទ្រានយកដីរបស់បណ្ដាគ្រួសារបានកើតឡើងនាពេលកន្លងតើទំនួលខុសត្រូវរបស់វិស័យកសិកម្មតើដូចម្ដេចប្រឡាយដែលទន្ទ្រានកាន់កាប់ភាគច្រើនគឺមានពីរប្រភេទទី1มันមានប្រើប្រាស់ដូច្នេះប្រជាពលរដ្ឋបានទន្ទ្រានហើយมันប្រើប្រាស់ហើយมันមានតម្រូវការដោះស្រាយទី2គឺទន្ទ្រានច្រករបៀងគឺយើងបានជួនដំណឹងថ្នាក់ស្រុកក៏មានសិទ្ធដាក់ទណ្ឌកម្មទង្វើនេះតែនៅថ្នាក់ខេត្តយើងណែនាំធ្វើសេនាធិការដាក់ទណ្ឌកម្មមិនគោរពយើងនឹងបង្ខំដោយផ្លូវច្បាប់ចាប់ផ្ដើមពីជាស្ដីមូលដ្ឋានប្រជាជនរដ្ឋអំណាចនិងវិស័យគ្រប់គ្រងបានស្នើលុបបំបាត់ខ្សែប្រឡាយដែលមិនមានប្រសិទ្ធភាពក្នុងការប្រើប្រាស់ក៏ប៉ុន្តែរហូតមកដល់ពេលនេះมันមានសម្រេចចិត្តលុបចោលនៅថ្ងៃទី29ខែមករាឆ្នាំ2024មន្ត្រីកសិកម្មនិងអភិវឌ្ឍជនបទមានរបាយការណ៍លេខ47អំពីបណ្ដាខ្សែប្រឡាយដែលលែងមានប្រសិទ្ធភាពសម្រាប់ការប្រើប្រាស់តាមរយៈនោះដោយស្នើសុំលុប11ខ្សែប្រឡាយដែលលែងមានប្រសិទ្ធភាពសម្រាប់ការប្រើប្រាស់ប្រកលដីមូលដ្ឋានកសាងផែនការប្រើប្រាស់ដីក្នុងវិស័យសួរដេញដោលប្រធានមន្ត្រីកសិកម្មនិងអភិវឌ្ឍជនបទក៏បានលើកឡើងដែរថាដើម្បីបញ្ជាការខ្ចីខ្ចីចំពោះការផ្លាស់ប្ដូរប្រឡាយនេះមន្ត្រីក៏បានរាយការណ៍ជូនគណៈកម្មាធិការប្រជាជនខេត្តដោយសង្ឃឹមថានាពេលខាងមុខការណែនាំជាក់ស្ដែងរបស់វិស័យមុខងារមានមូលដ្ឋានចាប់រហ័សផ្សព្វផ្សាយ
ទស្សនិកជនជាទីមេត្រីក្នុងកម្មវិធីផ្សាយជាភាសាខ្មែរនៅស្ថានីយ៍ទូរទស្សន៍តែនៅពេលនេះសូមបញ្ចប់ត្រឹមប៉ុណ្ណេះសូមជម្រាបលាដោយមេត្រី។